ជំរាបសួរបងប្អូនទាំងគ្នាខ្ញុំចិន្តាសូមស្វាគមន៍មកកាន់ថ្នាក់ភាសាអង់គ្លេសរបស់ខ្ញុំថ្ងៃនេះយើងរៀនពាក្យ like alright មុននឹងយើងបន្តទៀតសូមជួយចុច like មួយសិនមកអូខេ like តោះយើងចាប់ផ្ដើមជាមួយនឹងប្រយោគពីរខាងលើនេះតើពីរហ្នឹងវាខុសគ្នាយ៉ាងម៉េច I'm not like you I don't like you I'm not like you I don't like you អូខេប្រយោគទាំងពីរហ្នឹងគឺ negative ដូចគ្នាប្រយោគបដិសេធដូចគ្នាតែប្រយោគទាំងពីរហ្នឹងខុសគ្នាយ៉ាងម៉េចទៅឬក៏ពីរហ្នឹងដូចគ្នាយើងឃើញពាក្យ like ដូចគ្នាអូខេ like ខាងលើហើយនិង like ខាងក្រោមប៉ុន្តែ like ខាងលើប្រើជាមួយនឹង I'm not like ខាងក្រោមប្រើជាមួយនឹង I don't តោះអូខេI'm not like you និង I don't like you ទាំងពីរហ្នឹងគឺខុសគ្នាអត្ថន័យខុសគ្នា I'm not like you ខ្ញុំមិនដូចអ្នកទេ I don't like you ខ្ញុំមិនចូលចិត្តអ្នកទេ alright like ខាងលើនេះប្រែថាដូច I'm not like ខ្ញុំមិនដូច I'm not like you ខ្ញុំមិនដូចអ្នកទេ alright so like ខាងលើប្រែថាដូច right like ខាងក្រោម like ខាងក្រោមនេះប្រែថាចូលចិត្ត alrightចូលចិត្ត I'm not like you like ប្រែថាដូចថ្នាក់ពាក្យរបស់វាជា preposition ជាថ្នាក់ alright preposition ពាក្យ like ហ្នឹងគឺជា preposition ជាថ្នាក់ part of speech alright ចំណែក I like ខាងក្រោម like នេះគឺជា verb ជាកិរិយាសព្ទ I don't like you ខ្ញុំមិនចូលចិត្តអ្នកទេ I'm not like you ខ្ញុំមិនដូចអ្នកទេ alright តោះឥឡូវយើងបានមើលឃើញពីភាពខុសគ្នារវាងប្រយោគទាំងពីរអូខេចាប់អារម្មណ៍ណាជាមួយនឹងពាក្យ like alright like នេះគឺច្រើនមែនតើគេប្រើច្រើនមែនតើ alright យើងនឹងសិក្សាអត្ថន័យ3របស់ពាក្យ like ដែលយើងអាចប្រើបាននៅក្នុងភាសាអង់គ្លេសនៅក្នុងវីដេអូនេះគឺ like ទី1ប្រើជាកិរិយាសព្ទជា verb alright like ទី1ប្រើជា verb ជាកិរិយាសព្ទ like ទី2ប្រើជា preposition ជាថ្នាក់ preposition ហើយនឹង like ទី3ប្រើដូចគ្នាជាមួយនឹងពាក្យ such as right such as ហើយយើងចាប់ផ្ដើមជាមួយនឹងឡើងចាប់ផ្ដើមហើយយើងបន្តទៀតអូខេការចាប់ផ្ដើមយើងបានផ្ដើមហើយឥឡូវយើងបន្តទៅទៀត like ប្រើជាកិរិយាសព្ទប្រើជា verb យើងដឹងថា like ប្រើជា verb គឺប្រើថាចូលចិត្ត right like ប្រើជា verb ហ្នឹងគឺប្រើថាចូលចិត្តឧទាហរណ៍ងាយទេ I like football I like okay I like football ខ្ញុំចូលចិត្តបាល់ទាត់ I like apples ខ្ញុំចូលចិត្តផ្លែប៉ោម I like her ខ្ញុំចូលចិត្តនាង right I like reading books ខ្ញុំចូលចិត្តអានសៀវភៅខ្ញុំចូលចិត្តការអានសៀវភៅ I like listening to music ខ្ញុំចូលចិត្តស្ដាប់តន្ត្រីខ្ញុំចូលចិត្តការស្ដាប់តន្ត្រី right so like football like apples like her like reading books like listening to new music alright ចំណាំថាកិរិយាសព្ទដែលប្រើនៅខាងក្រៅ like អានេះជាកិរិយាសព្ទណា read មុនដំបូងវាជា read ទេដល់ពេលយើងយកមកប្រើនៅខាងក្រោយពាក្យ like នេះ read គឺត្រូវថែម ing I like reading okay I like reading books listen ស្ដាប់ពេលយកមកប្រើនៅខាងក្រោយពាក្យ like ត្រូវថែម ing alright I like listening to music นั่นคือ like ប្រើជាកិរិយាសព្ទប្រើជា verb អូខេប្រែថាចូលចិត្តអូខេតទៀត like ជា preposition alright like ជា preposition like ជាថ្នាក់ប្រែថាដូច alright ដូចសេម្ដងទៀតណា like ជាថ្នាក់ប្រែថាដូច
ឧទាហរណ៍ he eats like a pig he eats like a pig គាត់ញ៉ាំដូចជ្រូកចឹងគាត់ញ៉ាំដូចជ្រូកចឹង he eats like a pig it tastes like honey it tastes like honey okay វាមានរសជាតិដូច honey ដូចទឹកឃ្មុំ it tastes like honey he looks like his father okay he looks like his father គាត់មើលទៅដូចឪពុករបស់គាត់មានន័យថាគាត់មានរូបរាងដូចឪពុករបស់គាត់ he looked like his father right ចឹង like ប្រើជា preposition គឺមានន័យថាដូចហើយយើងប្រើថាដូចអូខេឥឡូវយើងមើលចំណុចទី3ការប្រើប្រាស់ពាក្យ like អាចមានន័យថា such as មានន័យដូចពាក្យ such as អូខេដូចជា alright ឥឡូវយើងមើលឧទាហរណ៍ខាងក្រោមជាមួយនឹងការប្រើប្រាស់ពាក្យ like នៅក្នុងចំណុចទី3នេះ right there are several ways មានវិធីច្រើនយ៉ាង that you can use ដែលអ្នកអាចប្រើប្រាស់ to improve your speaking ដើម្បីពង្រឹងការនិយាយរបស់អ្នកការនិយាយហ្នឹងគឺនិយាយអង់គ្លេស like listening to English songs watching English movies etc okay like okay like កន្លែងនេះគឺមានន័យដូចពាក្យ such as like ដូចជា alright ដូចជាការស្ដាប់ចម្រៀងជាភាសាអង់គ្លេសមើលរឿងជាភាសាអង់គ្លេស like right នឹង like កន្លែងនេះប្រែថាដូចជាឬក៏ឧទាហរណ៍ alright កន្លែងហ្នឹងពាក្យ like កន្លែងហ្នឹងមានន័យដូចគ្នាជាមួយនឹងពាក្យ such as ហើយកន្លែងទៅនឹងដែរក៏យើងអាចជំនួសដោយមួយទៀតគឺ for example នៃដូចគ្នាទេ alright អាចយកមកប្រើបានកន្លែងនេះណាអញ្ចឹងបើយើងចង់ប្រើឲ្យកុំឲ្យវាដដែលយើងអាចជំនួសពាក្យ like នេះដោយពាក្យ for example ដោយពាក្យ such as អូខេអញ្ចឹងកន្លែងទាំងហ្នឹងគឺកន្លែងទាំងហ្នឹងប្រើ like ហ្នឹងគឺ like មានន័យដូច such as ឬក៏ for example អូខេដូចជាឬក៏ឧទាហរណ៍ alright មានវិធីជាច្រើនយ៉ាងដែលយើងអាចប្រើដើម្បីពង្រឹងសមត្ថភាពនិយាយពង្រឹងការនិយាយរបស់យើងឧទាហរណ៍ឬក៏ដូចជាស្ដាប់ចម្រៀងជាភាសាអង់គ្លេសមើលរឿងជាភាសាអង់គ្លេស etc ឡាអូខេចប់ alright វីដេអូរបស់យើងបានមកដល់ទីបញ្ចប់ទាក់ទងនឹងការប្រើប្រាស់ពាក្យ like កុំភ្លេចជួយចុច like subscribe និងចុចរូបកណ្ដឹងបងប្អូនអាច comment បាននៅក្នុង comment ខាងក្រោមមានជាមតិយោបល់ជាចម្ងល់ទាក់ទងនឹងភាសាអង់គ្លេសអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូមេរៀនជាបន្តទៀតបាយបាយ